ចំពោះដល់សិននិយាយពី attendance ពីការ attendance ដល់ពេលពីការ attendance ដល់ណាគុំលើកបងៗគូថាក្នុងនេះថ្ងៃថ្ងៃបាទតែពីដល់វាអត់ check ឬ check វាអត់ក៏បាន check ក៏ពីវា check វាថាបាន check ហើយដល់វាថា check ក៏គេហើយពលនេះពីគឺក៏វិញឈ្មោះគឺសម្រាប់សូនៅព័ត៌មានរបស់បុគ្គលិកដែលមានដូចជាប្រាក់សិនដូចជាឈ្មោះអាយកាយទីពេទ្យហើយនឹងពេទ្យសាស្ត្រពេទ្យហើយមានអេតពីលីងហើយនឹងអ៊ីឌីតហើយនឹងមានសិនផងដែរហើយចំពោះសេរីនោះជាដែរសូមប្រកាសរបស់បុគ្គលិកតែកន្លងគាត់ទីគាត់កែតែគាត់មួយគាត់ស្មើនឹងអាយកាយសិនគាត់មកធ្វើការតាមសិនគាត់ក៏មានការជួយចាប់ព្រៃ20000តាមតាមទឹកតាមយើងហើយគឺតាមការអត់ពីការខ្ចីគឺយើងគាត់មានបញ្ហាក្នុងខែនេះមានដូចជាខ្ចីជាសម្បត្តិហើយក៏ខ្ចីបញ្ហាផ្សេងទៀតហើយពួកតាខ្ចីគាត់ខ្ចីបានខាត់ពីរត់ជាពីខាត់ទៅបាត់តាមើហើយខ្ចីបាត់ហូបយ៉ាងមើលចុះហូបលើពីខ្ញុំបាត់ខ្ចីបាទអញ្ចឹងគាត់សងគាត់សងតាមដំណាក់កាលក្នុងវិទ្យាគាត់ស្ដាប់ថាបាទសងតាមបាទហើយគាត់ទៅ report report គឺជាការសងនៅក៏អ្នកតាទៅក៏ជាសេរីទៅតាមខែអស់ហើយយើងក្នុងខែខ្លាចចាប់ពីខែ12អញ្ចឹងហើយចំពោះអត់ដែរគឺដល់ពេលគាត់ខ្ចីអាចមានដល់ពេលលុបចិត្តគឺថាបាទគេទៅអស់ទៅមានឈួរដែរនេះគឺនេះគឺជាសេរីគឺជាកម្មវិធីមួយសម្រាប់សូនដាតាដែលមានដូចជាគូណាមអានីយ៉ាងតនិងប៉ាសិនរបស់ណែបាយបុកនៃសាក់ហើយគឺជាកម្មវិធីមួយសម្រាប់ស្គាល់ព័ត៌មានទៅដល់អ្នកមានសម្រាប់បុគ្គលិកសាស្ត្រាចារ្យខាងលើណាកាត់ខ្លួនណាកាត់បាយបានបានគាត់ជួយស្គាល់ពីណាហើយគឺជាកម្មវិធីមួយសម្រាប់ការជួយដល់បែបសូនកម្មវិធីលើព័ត៌មានរបស់មកទៀតតែកូនមួយមួយការផ្សេងទៅមួយអត់ទៅការកម្មការគឺសម្រាប់ជួយគ្រប់គ្រងនៅប្រខែយកអត្រាបាត់ក្នុងការសរសេរនិយាយថ្ងៃពុះតតនេះយើងឆែកគាត់ឆែកនេះគឺថាហើយបាទក្រុមព័ត៌មាននៃរដ្ឋាភិបាលមកធ្វើការការខសុវត្ថិភាពនៃដើម្បីជួយសាស្ត្រគាត់ចេញនៅតែហើយពួកសម្រួលនឹងបញ្ហានិយាយនឹងស្បាក់អែននេះស្បាក់អែនពីពីគាត់នេះគាត់ទៅមុខនិយាយខាងនេះសម្រួលនិយាយទៀតបងមានទីអង្គដែរ
ទៅពីការហើយទីតតមានក្នុងក្នុងក៏ Disney របស់តែទៅបាទคือจริงๆถ้าไม่เกี่ยวกับเรื่องฮะสอบโทษนะครับ